អ៊ុយក្រែនស្វែងរកការសមសិទ្ធិពីសហរដ្ឋអាមេរិកដើម្បីបាញ់មីស៊ីលអាតាប់ជំនួយរបស់អាមេរិកលើមូលដ្ឋានយន្តហោះចម្បាំងរបស់រុស្ស៊ី Su-27 និង Su-34 នៅខាងក្នុងដ៏ជ្រៅនៃប្រទេសរុស្ស៊ីចារកម្មនៃប្រទេសអ៊ុយក្រែនបានបញ្ចេញរូបភាពមួយដែលថាមូលដ្ឋានទ័ពនៃកងទ័ពអាកាសរបស់រុស្ស៊ីដែលផ្ទុកយន្តហោះចម្បាំង Su-27 នៅចម្ងាយដីប្រមាណជា100ម៉ាយពីចម្ងាយនៃព្រំដែនជាមួយនឹងប្រទេសអ៊ុយក្រែនដែលថាមូលដ្ឋាន Su-27 នេះវាជាគោលដៅដែលត្រូវមីស៊ីលរបស់អ៊ុយក្រែនបាញ់កំទេចទោះវាទៅឆ្ងាយពីខាងក្នុងនៃទឹកដីរុស្ស៊ីក៏ដោយយោងតាមទស្សនាវដ្តី Swap ចុះផ្សាយថារដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky កំពុងតែស្វែងរកសិទ្ធិពីសហរដ្ឋអាមេរិកដើម្បីឲ្យអ៊ុយក្រែនបាញ់មីស៊ីលជំនួយរបស់អាមេរិកអាតាប់ទៅលើមូលដ្ឋានទ័ពអាកាស Su-27 នោះដែលនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីភាគខាងត្បូងគឺនៅចម្ងាយដីប្រមាណជា200គីឡូម៉ែត្រប៉ុន្តែជាមួយគ្នានេះគេថាមូលដ្ឋាន Su-34 ជាយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីក៏ស្ថិតនៅចម្ងាយដីពីព្រំដែននៃប្រទេសអ៊ុយក្រែនប្រហែលជា200គីឡូម៉ែត្រផងដែររដ្ឋាភិបាលអ៊ុយក្រែននៅពេលនេះកំពុងតែសុំសិទ្ធិពីសហរដ្ឋអាមេរិកជាថ្មីម្ដងទៀតដើម្បីឲ្យអ៊ុយក្រែនបាញ់ប្រហារដោយប្រើប្រាស់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកនេះចូលខាងក្នុងនៃទឹកដីរុស្ស៊ីដើម្បីកំទេចមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីគឺទ័ពអាកាសនៃយន្តហោះ Su-27 និង Su-34បើយោងតាមអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនអ៊ុយក្រែននឹងប្រើប្រាស់គ្រាប់មីស៊ីលអាតាប់ជំនួយរបស់អាមេរិកនេះងាយបាញ់ចូលទៅមូលដ្ឋានទ័ពជើងអាកាសរបស់រុស្ស៊ីហើយចំមិនចង់គឺត្រូវបាញ់ឲ្យចំគោលដៅដែលត្រូវកំណត់ដូចទៀតផងព្រោះថាមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែននោះវាមាន2ប្រភេទវាមានមីស៊ីលដែលរត់បានចម្ងាយជាង300គីឡូម៉ែត្រនិងមីស៊ីលរត់បានរហូតដល់ទៅ500គីឡូម៉ែត្រវាជាប្រភេទមីស៊ីលបាលីស្ទិកយោងតាមប្រភពរបស់សេនាធិការកងទ័ពអ៊ុយក្រែននោះមូលដ្ឋានទ័ពអាកាសរបស់ Su-27 ជាយន្តហោះចម្បាំងរបស់រុស្ស៊ីនិង Su-34 យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីនោះដែលវាស្ថិតនៅខាងក្នុងជ្រៅនៃទឹកដីប្រទេសរុស្ស៊ីបើអ៊ុយក្រែនត្រូវបើកការវាយប្រហារទំនងអ៊ុយក្រែនអាចនឹងបាញ់ដោយប្រព័ន្ធមីស៊ីលអាតាប់ឬក៏អាចបាញ់ដោយការបំពាក់លើយន្តហោះចម្បាំងរបស់អ៊ុយក្រែនប៉ុន្តែយន្តហោះចម្បាំងរបស់អ៊ុយក្រែនដែលអាចបំពាក់មីស៊ីលរបស់សហរដ្ឋអាមេរិកនោះគឺមានតែយន្តហោះជំនួយរបស់ពួកប្រចាំប្រទេស F-16 ដែលវាអាចបំពាក់គ្រាប់មីស៊ីលរបស់ពួកប្រចាំប្រទេសហើយអាចបំពាក់រត់ដល់គ្រាប់មីស៊ីលបាលីស្ទិកទៀតផងF-16 ត្រូវគេរំពឹងថានឹងមកដល់ប្រទេសអ៊ុយក្រែននៅអំឡុងប្រមាណសប្តាហ៍ទីនេះមូលដ្ឋានទ័ពអាកាសរបស់ប្រទេសរុស្ស៊ីដែលផ្ទុកដោយយន្តហោះ Su-27 និង Su-34 ការពិតគឺរុស្ស៊ីមានមូលដ្ឋានទ័ពអាកាសនេះមុនសង្គ្រាមទុះឡើងទៅទៀតប៉ុន្តែរុស្ស៊ីបានចល័តយន្តហោះចម្បាំងរបស់ខ្លួនឲ្យឆ្ងាយពីទឹកដីនៃព្រំដែនប្រទេសអ៊ុយក្រែនកាន់តែឆ្ងាយថែមទៀតព្រលានយន្តហោះចម្បាំងរបស់រុស្ស៊ីក៏មាននៅក្បែរនឹងព្រំដែននៃប្រទេសអ៊ុយក្រែនផងដែរបើតាមដំណឹងមកថារុស្ស៊ីបានដកយន្តហោះចម្បាំងរបស់ខ្លួនចេញឲ្យឆ្ងាយពីព្រំដែនរបស់អ៊ុយក្រែនក្រោយពីអ៊ុយក្រែនមានសិទ្ធិក្នុងការបាញ់ប្រហារគ្រប់មីស៊ីលរបស់ពួកប្រចាំប្រទេសចូលខាងក្នុងនៃទឹកដីរុស្ស៊ីជាពិសេសសហរដ្ឋអាមេរិកផ្ដល់ឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការបាញ់ប្រហារដោយប្រើគ្រប់មីស៊ីលរបស់សហរដ្ឋអាមេរិកគឺបាញ់ប្រហារតែនៅក្បែរព្រំដែនប្រទេសរុស្ស៊ីជាប់នឹងអ៊ុយក្រែនតែប៉ុណ្ណោះសហរដ្ឋអាមេរិកមិនអនុញ្ញាតឲ្យបាញ់ចូលខាងក្នុងដល់ជ្រៅនៃប្រទេសរុស្ស៊ីនោះទីបើតាមអ្នកជំនាញមើលឃើញថាប្រព័ន្ធវិស័យប៉ាតីយោតរបស់សហរដ្ឋអាមេរិករបស់ប្រទេសហូឡង់ប្រទេសអាណាម៉ង់ដែលបញ្ជូនទៅឲ្យអ៊ុយក្រែនក៏វាអាចបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីផងដែរបច្ចុប្បន្ននេះប្រព័ន្ធវិស័យប៉ាតីយោតដ៏មានប្រសិទ្ធភាពរបស់សហរដ្ឋអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែននោះបើតាមទស្សនាវដ្តី Ford មានតែ5គ្រឿងតែប៉ុណ្ណោះគឺមួយគ្រឿងដំឡើងនៅរដ្ឋធានី Kiev ដើម្បីការពាររដ្ឋធានីរបស់ប្រទេសអ៊ុយក្រែនពីការវាយប្រហារដោយគ្រាប់មីស៊ីលនិងការបាញ់ដោយការវាយប្រហារដោយយន្តហោះចម្បាំងរីឯ4គ្រឿងទៀតអ៊ុយក្រែនចាប់ផ្ដើមបញ្ជូនទៅតំបន់អូឌីសានិងបញ្ជូនទៅតំបន់ខាគីវបើនិយាយទៅអ៊ុយក្រែនដែលអស់ប្រព័ន្ធការពារដែនអាកាសស្ប៉ាត្រីយូត
ាកនិងព្រំដែនរបស់អ៊ុយក្រែននេះវាអាចមានលទ្ធភាពរហូតដល់បាញ់ចូលជ្រៅនៃប្រទេសរុស្ស៊ីបានផងដែរបើតាមប្រភពចារកម្មរបស់អ៊ុយក្រែននោះគឺរូបភាពចាប់បានដោយចាប់បានព្រលានយន្តហោះឬមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីដែលផ្ទុកយន្តហោះ Zu-27 និង Zu-34 នោះវាងាយបំផុតក្នុងការវាយប្រហារដោយគ្រាប់មីស៊ីលជំនួយរបស់សហរដ្ឋអាមេរិកឬក៏គ្រាប់មីស៊ីលជំនួយរបស់ប្រទេសផ្សេងៗទៀតប៉ុន្តែគ្រាប់មីស៊ីលអាតាប់ជំនួយរបស់អាមេរិកបើប្រភេទបាលីស្ទិកគឺវាអាចបាញ់បានដល់ទៅជាង500គីឡូម៉ែត្រយ៉ាងណាអ៊ុយក្រែនដែលកំពុងសុំសិទ្ធិដើម្បីបាញ់កំទេចមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅខាងក្នុងដ៏ជ្រៅនៃប្រទេសរុស្ស៊ីនេះដំណងអ៊ុយក្រែនចង់ស្វែងរកសិទ្ធិឲ្យបានមុនការមកដល់នៃយន្តហោះ F-16 ជាជំនួយប្រទេសហូឡង់ប្រទេសដាណម៉ាកប្រទេសណ័រវេសនិងប្រទេសបែលស៊ិកដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនប្រមាណជា700គ្រឿងអ្នកសង្កេតការណ៍និងអ្នកវិភាគមួយចំនួនមើលឃើញថាការដែរអ៊ុយក្រែនសោះស្វែងសំសិទ្ធជាថ្មីម្ដងទៀតបើការវាប្រាចូលឲ្យជ្រៅបំផុតនៃទឹកដីរបស់រុស្ស៊ីនោះតំណងអ៊ុយក្រែនតាមប្រម៉ាញ់យន្តហោះរបស់រុស្ស៊ីពីតាមប្រម៉ាញ់មូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅក្នុងទឹកដីរបស់រុស្ស៊ីមិនថាឡើយត្រឹម200គីឡូម៉ែត្រនោះទេគឺវាអាច300គីឡូម៉ែត្រក៏អាចបាញ់ដល់ផងដែរដោយប្រើមីស៊ីលបាលីស្ទិករបស់សហរដ្ឋអាមេរិកជំនួយទៅឲ្យអ៊ុយក្រែនគឺអាតាប់កន្លងថ្មីៗនេះអ៊ុយក្រែនបាញ់ប្រហារដោយមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកទៅលើទីតាំងនៃការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីរហូតដល់បាញ់ចំគោលដៅជាច្រើននៃទីតាំងរបស់រុស្ស៊ីនៅក្នុងជ្រុយអបតុគ្រីមៀទីផងអ៊ុយក្រែនបានស្នើសុំម្ដងទៀតនេះបើយោងតាមសារព័ត៌មាន Washington Post គឺអ៊ុយក្រែនអាចនឹងប្រើប្រាស់ drone របស់ពួកប្រចាំប្រទេសអាចបញ្ជា drone រយៈចម្ងាយឆ្ងាយរបស់ពួកប្រចាំប្រទេសនោះវាប្រាចូលកាន់តែជ្រៅនៃទឹកដីនៃប្រទេសរុស្ស៊ីកន្លងមក drone រយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែននោះដែលវាប្រាទៅលើទីតាំងខាងក្នុងនៃទឹកដីរុស្ស៊ីបាញ់ប្រាទៅលើឃ្លាំងស្តុកគ្រាប់ឃ្លាំងស្តុកព្រីងគឺ drone ដែលផលិតផ្ទាល់នៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនរយៈពេលចុងក្រោយនេះអ៊ុយក្រែនទទួលបាន drone ពីពួកប្រចាំប្រទេសដែល drone ទាំងនោះវាមានសមត្ថភាពធ្វើឲ្យអ៊ុយក្រែនអាចបញ្ជា drone នោះហោះចម្ងាយដីបានច្រើន100គីឡូម៉ែត្រដូច្នេះជាផ្នែកមួយដែលរដ្ឋាភិបាលអ៊ុយក្រែនសំសិទ្ធពីសហរដ្ឋអាមេរិកនិងពីពួកប្រចាំប្រទេសជាថ្មីទៀតដើម្បីបាញ់ឲ្យត្រូវគោដៅនៅខាងជ្រៅបំផុតនៃទឹកដីរបស់រុស្ស៊ីដើម្បីទប់ស្កាត់ចលនារបស់កងទ័ពរុស្ស៊ីមកដល់ពេលនេះរុស្ស៊ីនៅតែបន្តព្រមានពួកប្រចាំប្រទេសនិងសហរដ្ឋអាមេរិកឲ្យបញ្ឈប់ការផ្ដល់សិទ្ធិទាំងឡាយដែលដល់កងទ័ពអ៊ុយក្រែនឲ្យបាញ់គ្រប់មីស៊ីលរបស់ពួកប្រចាំប្រទេសដែលទីក្រុងមូស្គូហៅថាវាមិនមែនសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននោះទេវាចូលដល់សង្គ្រាមដែលពួក NATO លូកដៃកាន់តែជ្រៅនិងបង្កគ្រោះថ្នាក់បំផុតជាមួយនឹងរុស្ស៊ីដែលរុស្ស៊ីប្រឆាំងដាច់ខាតនេះថ្មីៗនេះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានធ្វើទូរស័ព្ទទៅកាន់រដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកដោយស្នើសុំឲ្យសហរដ្ឋអាមេរិកបញ្ឈប់ការផ្ដល់សិទ្ធិទាំងឡាយទៅឲ្យអ៊ុយក្រែនក្នុងការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកក្តីរបស់ពួកប្រចាំប្រទេសក្តីបញ្ចូលខាងក្នុងនៃទឹកដីរុស្ស៊ីបន្តែប៉ុណ្ណោះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបេលូសូវក៏បានទទូចដល់ប្រមុខការពារជាតិសហរដ្ឋអាមេរិកឡូយអូស្ទីនសមសារដ្ឋអាមេរិកបញ្ឈប់ការផ្ដល់អាវុធទាំងឡាយទៅឲ្យអ៊ុយក្រែន។